ដែលចំណេះដឹងតាក់ទងនឹងការឡើងឈៀកបាទតាក់ទងនឹងរថយន្តដែលយើងត្រូវយកមកឡើងឈៀកណាតើយើងត្រូវការឯកសារអីខ្លះបងទីឡើយបងប្អូនត្រូវបើកឡានបងប្អូនហ្នឹងមកកន្លែងឈៀករថយន្តបាទឲ្យតែមានកន្លែងណាឡើងឈៀកនៅចិត្តផ្ទះបងប្អូនបងប្អូនអាចទៅបានដូចគ្នាបាទបន្ទាប់ពីហ្នឹងមកឯកសារគេដែលគេត្រូវការហ្នឹងគឺមានកាតគ្រីនិងឈៀកចាស់បាទហើយបន្ទាប់ពីហ្នឹងមកគឺយើងមកបន្ទប់លេខ1ដើម្បីធ្វើការចុះឈ្មោះហើយនឹងធ្វើការទូទាត់លុយឲ្យគេបាទបន្ទាប់ពីយើងទូទាត់លុយហ្នឹងហើយបាទយើងយកឯកសារមិញហ្នឹងបាទមកជួបជាមួយនឹងផ្នែកត្រួតពិនិត្យឡានយើងឡើងវិញបាទបន្ទាប់ពីហ្នឹងគេត្រួតពិនិត្យឡានយើងរួចរាល់អីមកស្អាតហើយអស់ហើយបាទដល់ពេលដែលយើងត្រូវមកបន្ទប់លេខ2ដើម្បីគេត្រួតពិនិត្យឯកសារយើងម្ដងទៀតបាទចេញពីហ្នឹងមកគឺយើងមកបន្ទប់លេខ3ដើម្បីមកដើម្បីដកឯកសារឈៀកយើងហ្នឹងណាបាទបន្ទាប់មកគឺភ្នាក់ងារគេនឹងបកឈៀកចាស់យើងហើយបិទឈៀកឈៀកថ្មីចូលបាទអញ្ចឹងបន្ទាប់ពីហ្នឹងមកគឺយើងនឹងទទួលបានឈៀកចុងសន្លឹកឈៀកមួយហើយនឹងបិទលើកញ្ចក់មួយបាទហើយការធ្វើការគេពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រ។